បាទសួស្តីបងប្អូនចការលម៉ើជីលកាបាត់ដបងជំរាបសួរបងប្អូនបាទនេះគឺលម៉ើពូជឲ្យបាហ៊ីបាទវគ្គមួយយើងអត់ទាន់បានឃើញចេញផ្កាតែមកវគ្គនេះផ្កាមកផ្កាដែរបងប្អូនអូយនឹងប៉ែមប៉ែមមក4 5 6ផ្កាដូច្នេះបងប្អូនត្រៀមលម៉ើវគ្គ2នេះចេញផ្កាច្រើនណាស់បងប្អូនវគ្គ2នេះត្រៀមត្រៀមបងប្អូនបាទត្រៀមទាំងកេសរត្រៀមទាំងហើយកដាស់ត្រៀមទាំងអីទាំងអស់បងប្អូនបាទនឹងឯងបងប្អូនវគ្គ2នេះថ្ងៃទី4ខែ3 2026បាទបងប្អូនបាទដូច្នេះបងប្អូនអើយសិក្សាអំពីលម៉ើណាបាទអាអាតិនអាចេញហើយក៏ចេញថែមទៀតបងប្អូនបាទចេញហើយក៏ចេញថែមទៀតអាណាមិនតិនចេញក៏ចេញដល់កងបងប្អូនបាទចេញគ្រប់ធៀងគ្រប់អើយកន្លែងបាទនឹងបងប្អូនដូច្នេះបងប្អូនស្វែងយល់ទាក់ទងលម៉ើបាទអានេះពូជបាហ៊ីបាទបាហ៊ីវគ្គ1អត់ទាន់ចេញទេចេញវគ្គ2បាទអានេះពូជឲ្យព្រេមព្រេមចេញវគ្គ1ហើយបាន5 6ផ្កាបាទបាទដូច្នេះមកវគ្គ2នេះប៉ែមប៉ែមមកទៀតបងប្អូនបើចេញថែមទៀតបងប្អូនដោះកបងប្អូនអើយត្រៀមបងប្អូនត្រៀមត្រៀមត្រៀមកដាស់ត្រៀមផ្កាបងប្អូនបាទហ្នឹងហើយចាប់ផ្ដើមចេញហើយ4 10ថ្ងៃទៀតចេញទាំងអស់បាទនោះ10ថ្ងៃទៀតដល់កបងប្អូនបាទត្រៀមហើយបាទរត់អ្នកណាខ្វះកេសររត់ក៏កេសរហើយអ្នកណាខ្វះกระដាស់រត់กระដាស់ហើយបាទសូមអរគុណហ្នឹងហើយជម្រាបលាបាយបាយ។